បាទជាបឋមគឺខ្ញុំបាទសូមគោរពទៅដល់ទស្សនិកជននិងជនរូបជាតិទាំងអស់ជាពិសេសគឺសូមអរគុណចំពោះអ្នកសារព័ត៌មានគ្រប់បណ្ដាស្ថាប័ននិងអង្គភាពគឺថ្ងៃនេះខ្ញុំបាទឥដាមសនីត្រីអេហ៊ីអ្នកនាំពាក្យកោរិបហាត់លើផ្ទៃទេសដោយសារមានការអនុញ្ញាតពីឯឥដាមនីឥដាមសនីសៅសខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជហត្ថលើផ្ទៃទេសនិងជាប្រធានគណៈកម្មការអន្តរក្រសួងរៀបចំពិធីរំលឹកខួបលើកទី47ទិវានៃការចងចាំដំណើរឆ្ពោះទៅដួងលំរបបប្រល័យពូជសាសន៍ប៉ុលពតខ្ញុំបាទក៏សូមគោរពជម្រាបជូនអំពីកម្មវិធីនិងការប្រព្រឹត្តទៅក្នុងការរៀបចំនេះអាដាមនីអាដាមស្នៃប្រធានគណៈកម្មការមានការប្រជុំឯកភាពគ្នាដើម្បីធ្វើឲ្យពិធីនេះមានភាពអឡារឹកហើយនឹងមានការទទួលស្គាល់ពីសាធារណជននឹងការចងចាំដូច្នេះការរៀបចំពិធីនេះគឺរៀបចំព្រឹត្តិការណ៍មុនពិធីនិងក្នុងពិធីមុនពិធីគឺយើងបានរៀបចំព្រឹត្តិការណ៍ទី1គឺយើងបានធ្វើសេចក្តីជូនដំណឹងទៅដល់សាធារណជនដើម្បីចូលរួមក្នុងការប្រឡងនិពន្ធកំណាព្យបទចម្រៀងនិងគូសរូបដែលមានខ្លឹមសារពាក់ព័ន្ធនឹងដំណើរជីវិតរបស់សម្ដេចដែលផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតការយកធ្វើជីវិតធ្វើដើមទុនការកសាងនិងស្ដារប្រទេសឡើងវិញការអភិវឌ្ឍជាមួយនឹងការទប់ស្កាត់នៅរបបប្រល័យពូជសាសន៍ប៉ុលពតហើយសំខាន់នៅក្នុងខ្លឹមសារនោះគឺបញ្ជាក់អំពីថ្ងៃដែលសម្ដេចបានយកជីវិតធ្វើដើមទុនគឺថ្ងៃទី20ខែមិថុនាជាមួយគ្នានោះដែរក៏មានខ្លឹមសារនៅក្នុងការដែលទទួលជ័យជំនះ7មករា1979បន្ទាប់មកគឺការស្ដារកសាងប្រទេសឡើងវិញក្រោមពីដួលរំលំរបបប៉ុលពតដែលប្រទេសយើងខ្ទេចខ្ទាំបន្ទាប់មកគឺយើងចង់បង្ហាញឃើញថានៅក្នុងរបបការដឹកនាំរបស់សម្ដេចគឺបានទប់ស្កាត់មិនឲ្យមានរបបប្រល័យពូជសាសន៍ប៉ុលពតជាលើកទី2បន្ទាប់មកគឺខ្លឹមសារពាក់ព័ន្ធជាមួយនឹងនយោបាយឈ្នះឈ្នះដែលដាក់ចេញដោយសម្ដេចគឺអនុវត្តជោគជ័យនៅថ្ងៃទី29ខែធ្នូឆ្នាំ1998និងការអភិវឌ្ឍប្រទេសជាតិដូច្នេះហើយគឺព្រឹត្តិការណ៍នេះក៏យើងគូបសំជាមួយនឹងការសបផ្សាយនៅព័ត៌មានដែលបណ្ដាញព័ត៌មានធ្វើជាវីដេអូឃ្លីបជាមួយនឹងធ្វើជាបទយោការផ្សេងៗដើម្បីសបផ្សាយនៅខ្លឹមសារទាំងនេះដែរបាទជាមួយគ្នានោះដែរក៏នៅរៀបចំកម្មវិធីគ្រប់ញ្ញខណ្ឌជាងគឺគណៈកម្មការអន្តរក្រសួងបានជូនដំណឹងទៅដល់ក្រសួងស្ថាប័ននិងអង្គភាពជាមួយនឹងគ្រឹះស្ថានឯកជនរដ្ឋដើម្បីចូលរួមគ្រប់ញ្ញខណ្ឌដែលចាប់ផ្ដើមដំណើរការពី10ថ្ងៃ10មិថុនារហូតទៅដល់ថ្ងៃទី16មិថុនាដោយសារពេលវេលាដូច្នេះគណៈប្រតិភូទាំងអស់ដែលមកចូលរួមគឺយើងសរុបទៅគឺ126ប្រតិភូក្រសួងស្ថាប័ននិងអង្គភាពគ្រឹះស្ថានដែលមានយុវជនមានសិទ្ធិជាដើមហើយនៅខ្ញុំសង្ឃឹមថាក្នុងតំណាងឲ្យគណៈកម្មការអន្តរក្រសួងគឺសង្ឃឹមថាពេលដែលយើងធ្វើលើក្រោយគឺនឹង
ក្រសួងស្ថាប័នដែលនឹងច្រើនជាងនឹងទៀតបាទមួយទៀតគឺយើងបំផុសឲ្យយុទ្ធជនប្រជាជនយើងបានដឹងក្រោមការលេងកីឡាបាល់ទាត់មិត្តភាពកម្ពុជាវៀតណាមអញ្ចឹងនៅថ្ងៃទី17យើងបានប្រកួតរួចហើយបាទក្រៅពីនោះគឺយើងនឹងបន្តនៅថ្ងៃកម្មវិធីតែម្ដងគឺនៅថ្ងៃទី20មិថុនាឆ្នាំ2024នេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីបាទបន្ទាប់មកគឺប្រពៃពិធីរួចគឺនឹងមានការអញ្ជើញមកចុះចិច្ចបេតុងបញ្ចុះបឋមសិលាសាងសង់អគារទទួលភ្ញៀវនិងហេដ្ឋារចនាសម្ព័ន្ធរូបវ័នរណបដតីទៀតដែលនឹងសាងសង់នាពេលខាងមុខនេះបាទដូច្នេះសមាជិកដែលអញ្ជើញនៅក្នុងកម្មវិធីនេះគឺមានអាដាមឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការក្រសួងស្ថាប័ននិងអង្គភាពអ្នកជាតិអ្នកក្រមជាតិព្រមទាំងភ្ញៀវជាតិនិងអន្តរជាតិជាច្រើនរូបទៀតបាទក្នុងនោះយើងបានរៀបផែនជាផែនកងកម្លាំងប្រដាប់អាវុធផែនសិស្សសានុសិស្សផែនយុទ្ធជនគឺប្រមាណជាជាង 3,000 នាក់ក្នុងនោះបាទដូច្នេះការរៀបចំពិធីនេះគឺថ្ងៃនេះគឺជាថ្ងៃទី19ដែលយើងអំបញ្ញមិញនេះយើងក៏បានធ្វើការប្រគល់ពានរង្វាន់ដែលជូនបេក្ខជនដែលទទួលជ័យលាភីពាក់ព័ន្ធជាមួយនឹងការនិពន្ធនៅកំណាប់បទចម្រៀងនិងការគូររូបនោះដែរក្រោមអធិបតីភាពរបស់អាដាមនាយអាដាមសណៃសៅសខាប្រធានគណៈកម្មការជាតិគណៈកម្មការអន្តរក្រសួងបាទដូច្នេះគឺខ្ញុំសូមឲ្យខាងសារព័ត៌មានអ្វីដែលខ្ញុំនៅខ្វះខាតគឺសូមឲ្យបំពេញបន្ថែមនៅសំណួរខ្ញុំនឹងឆ្លើយជូនបាទខ្ញុំបាទសូមគោរពជំរាបជូនថាការរៀបចំនេះគឺយើងមានគោលដៅនិងអត្ថន័យច្បាស់លាស់អាដាមនាយអាដាមសណៃសៅសខានៅពេលដែលលោកទទួលបានការប្រគល់ភារកិច្ចពីប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងកសិកម្មគឺក្នុងពេលនោះគឺក្នុងឆ្នាំ2019ហើយឈានចូល2020យើងរំលឹកខួបអនុស្សាវរីយ៍លើកទី43ដែលអាដាមជាប្រធានក្រុមការងាររៀបចំពិធីនោះនៅពេលប្រារព្ធពិធីរួចគឺអាដាមចាប់ដើមមានទស្សនវិស័យចក្ខុវិស័យប្រែខ្លាយតំបន់នេះឲ្យខ្លាយទៅជាតំបន់ប្រវត្តិសាស្ត្រជានយោបាយការពារជាតិជាវប្បធម៌ជាសេដ្ឋកិច្ចជាកីឡានិងជាទេសចរជាមួយនឹងទំនាក់ទំនងអន្តរជាតិផងដែរដោយសារយើងនៅទីនេះគឺព្រំដែនដូច្នេះខ្លឹមសារសំខាន់នៅក្នុងការរៀបចំនៅតំបន់នេះគឺឲ្យមានអត្តន័យនិងមានប្រលឹងទី1គឺពាក់ព័ន្ធនឹងការរំលឹកចងចាំដំណើរឆ្ពោះទៅដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតដែលសម្ដេចយកជីវិតធ្វើដើមទុននោះដូចខ្ញុំបានលើកឡើងមិញដែរគឺឲ្យចាំ
នៅពេលមកដល់នេះគឺដឹងខ្លឹមសារនឹងតែម្ដងបាទថាហេតុអីកន្លែងនេះបានជាសាងសង់គឺចាំថាសម្ដេចយកជីវិតធ្វើដើមទុនចេញពីនេះទៅចូលវៀតណាមហើយពេលដែលចូលមកវិញគឺរំដោះប្រទេសជាតិបានមួយទៀតគឺក៏ជាការស្ដារនិងសាងសង់នៅប្រទេសឡើងវិញហើយបញ្ជាក់អំពីការទប់ស្កាត់របបបល្ល័ង្កពុយសាសប៉ុលពតនៅក្នុងអត្តន័យនេះបញ្ចប់សង្គ្រាមដោយនយោបាយឈ្នះឈ្នះនិងអភិវឌ្ឍប្រទេសនឹងទី1ចំពោះទី2គឺប្រវត្តិសាស្ត្រយោធាក៏ជាប្រវត្តិសាស្ត្រដែរដោយសារតំបន់នេះគឺជាតំបន់ដែលមានសង្គ្រាមហើយបន្ទាយវរៈសនាធំតំបន់21ភូមិភាគបពាដែលសម្ដេចជាអតីតមេបញ្ជាការវរៈសនាធំនោះគឺនៅសាលាបឋមសិក្សាបុណ្យនីហ៊ុនសែនកោះថ្មហើយយើងក៏បានកសាងនៅសារមន្ទីរមួយនោះនៅទីនោះដែរបាទសាលាសម្រាប់ដែលយើងសាងសង់នោះក៏ជាប្រវត្តិសាស្ត្រដែរដែលសម្ដេចធ្វើដំណើរចេញពីកោះថ្មលោកសម្រាប់នៅទីនោះដើម្បីពិភាក្សាធ្វើដំណើរទៅមុខបន្តទៀតដូច្នេះហើយបានជាយើងប្រសិទ្ធនាមនៅអាគារនោះជាសាលាសម្រាប់បានព្រោះនៅពេលនោះគឺសម្ដេចបានបញ្ជាក់ហើយសម្ដេចសម្រាប់បន្តិចដើម្បីពិភាក្សាគ្នាជាមួយនឹងយុទ្ធមិត្តរបស់លោក4រូបទៀតហើយសួរថាតើយើងត្រូវចេញដំណើរទៅណាទិសខាងណាតទៀតពេលនោះយុទ្ធមិត្តរបស់លោកបានស្នើសុំសម្ដេចទៅយកសម្ដេចគិតិបណ្ឌិតប៊ុននីហ៊ុនសែននៅពេលនោះសម្ដេចគឺពោពោះ5ខែហើយលោកបានស្នាក់នៅឆ្ងាយពីកោះថ្មគឺនៅសំរោងគឺ30គីឡូដូច្នេះសម្ដេចលោកថាមិនបានទេអាចគ្រោះថ្នាក់ចម្ងាយឆ្ងាយប៉ុន្តែយុទ្ធមិត្តរបស់លោកនៅតែព្យាយាមចង់យកដើម្បីកុំឲ្យបែកគ្នាហើយយុទ្ធមិត្តរបស់លោកបានមានប្រសាសន៍ថាសុខចិត្តពិបាកយ៉ាងណាក៏ដោយសុខចិត្តសែងបាទដូរគ្នាសែងប៉ុន្តែសម្រេចសម្ដេចនៅតែសម្រេចចិត្តនោះសម្រេចចិត្តទី1សម្រេចចិត្តទី2គឺការបន្តមកមុខដែលទឹះបាទទៅខាងណាអញ្ចឹងការសម្រេចចិត្តបន្តនោះហើយជាការសម្រេចចិត្តបានជាយើងដាក់ប្រសិទ្ធនាមអគារសម្រេចនោះបាទពាក់ព័ន្ធជាមួយនឹងចេតិយមហាចេតិយមហាចេតិយនេះគឺជាអត្តន័យដ៏ជ្រាលជ្រៅបំផុតគឺការសាងសង់នេះនៅពេលដែលសម្ដេចលោកអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់នៅខូបលើកទី45ទិវានៃការចងចាំដំណើរឆ្ពោះទៅដួលរលំរបបឡាយពុះសាសពលពតលោកបានមានប្រសាសន៍ថាយើងមានទីតាំងហើយដូច្នេះយុទ្ធជនរបស់កងកម្លាំងដាវុធសាមគ្គីសង្គ្រោះជាតិដែលធ្វើពលីមនៅប្រទេសវៀតណាមយើងបានផ្ញើនៅប្រទេសវៀតណាមវៀតណាមបានបញ្ចុះហើយបានរក្សាទុកជាគេតំណែងមរតកនៅប្រទេសវៀតណាមដែរប៉ុន្តែសម្ដេចថាទី1គឺដោយសារយើងមិនបានស្គាល់នៅគ្រួសាររបស់ពួកគាត់ដូច្នេះសូមឲ្យធ្វើមាតុភូមិនិវត្តដូច្នេះគឺក្រមការងារដែលមានអាដាមនីអាដាមសណីសៅសខាជាប្រធានក្រមការងារបច្ចេកទេសក៏បានចាប់ផ្ដើមពិភាក្សាគ្នាជាមួយក្នុងការក្រមការដឹកនាំរបស់សម្ដេចវិជ័យសេនាទីបាញ់ដែរគឺចាប់ដើមធ្វើមាតុភូមិនិវត្តគឺយើងធ្វើកសាងមហាចេតិយនេះហើយបានធ្វើមាតុភូមិនិវត្តនោះក៏ជាប្រវត្តិសាស្ត្រមួយដែរ
ប្រទេសកម្ពុជារបស់យើងជាលើកទី1ហើយដែលមានភូមិវត្តអត្តធិបកងកម្លាំងដាវុធសាមគ្គីសង្គ្រោះជាតិកម្ពុជាពីប្រទេសក្រៅមកចូលនៅក្នុងហើយយើងធ្វើទៅតាមពិធីសាសនាប្រពៃណីពិធីការកងទ័ពពិធីការជាតិជាមួយនឹងពិធីការរដ្ឋជាមួយនឹងបរទេសផងដែរបាទហើយសម្ដេចបានមានប្រសាសន៍ពាក់ព័ន្ធនឹងការធ្វើមហាចេតិយ៍នេះគឺសុំឲ្យរៀបចំការគោរពញាណខណ្ឌរៀងរាល់ថ្ងៃ20មិថុនាដូច្នេះយើងខួបមុនក៏យើងបានធ្វើការគោរពហើយឥឡូវខួបលើកទី47នេះគឺបានធ្វើការគោរពញាណខណ្ឌដូចខ្ញុំបានជម្រាបជូនមិញគឺ126បាទប្រតិភូហើយបានដាក់កម្រងការនៅទីនោះក្នុងន័យមួយទៀតគឺពាក់ព័ន្ធជាមួយនឹងន័យអប់រំវប្បធម៌និងបរិស្ថានយើងមើលឃើញហើយវប្បធម៌គឺរចនាបថរបស់យើងសុទ្ធតែជារចនាបថខ្មែរបាទពីព្រំដែនគ្រាន់តែចូលមកគឺឃើញមកដឹងថាជាទឹកដីខ្មែរហើយបាទមួយទៀតគឺការលាបពណ៌ការលាបពណ៌អ្នកខ្លាំងថាឯងពណ៌នេះដូចសារៈមន្ទីរពណ៌នេះអីតាមពិតពណ៌នេះគឺអត្តន័យនៃពណ៌ដែលយើងមាន logo បាទសញ្ញាផ្លាកសញ្ញានៅតំបន់នេះគឺពណ៌ក្រហមរៀងក្រមៅនោះតំណាងឲ្យឈាមមានការបង្ហូរឈាមទើបសម្ដេចដើម្បីបាទកុំឲ្យមានការបង្ហូរឈាមទៀតដើម្បីជួយប្រជាជនរបស់លោកឲ្យរួចផុតពីការកាប់សម្លាប់ហើយយើងមើលប្រវត្តិមិនមែនជួយតែប្រជាជនខ្មែរទេសូម្បីតែជនជាតិបាទដែលជាអ៊ីស្លាមបាទនៅក្នុងខេត្តកំពង់ចាមក៏លោកមានការជួយដែរលោកដកខ្លួនចេញគឺដើម្បីកុំឲ្យមានការប្រយុទ្ធគ្នាស្លាប់ដល់ប្រជាជនជាមួយនឹងកងទ័ពដូច្នេះហើយបានជាការដកខ្លួនរបស់សម្ដេចតេជោគឺមានការគិតវែងឆ្ងាយហើយនឹងរន្ធត់ជាមួយនឹងការឆ្លងកាត់ឧបសគ្គស្លាប់ឬរស់ក៏មិនដឹងហើយមានការប្រត់ប្រាស់គ្រួសារទៀតផងបាទការតម្កល់ព្រះអង្គគោកភ្លោកយើងឃើញហើយគឺយើងតម្កល់ព្រះអង្គគោកភ្លោកនៅជាប់ព្រំដែនតែម្ដងការរៀបចំនេះដោយសារព្រះអង្គគោកភ្លោកជានិមិត្តទឹកដីរបស់យើងបាទទឹកដីរបស់យើងកើតតាំងពីសម័យនគរគោកភ្លោកមកហើយយើងឃើញហើយមើលរឿងដំណាលពាក់ព័ន្ធជាមួយនឹងរឿងព្រេងគឺការកកើតព្រះអង្គគោកភ្លោកនឹងមើលទៅវចនានុក្រមសម្ដេចជួនណានទៀតយើងប្រើពាក្យនាកប្រក់ប្រក់នាកយើងនឹងឃើញរឿងនិទានមួយដែលបង្ហាញអំពីមាននាកមួយមួយចលឹងនៅស្រះបានហោះទៅប៉ែនណែនបើប៉ប៉ែដើម្បីឲ្យប្រពុតគង់ត្រាស់ដែល35ថ្ងៃហើយគឺនៅត្រាស់ការពារព្រះអង្គកុំឲ្យត្រូវភ្លៀងត្រូវខ្យល់ព្រះអង្គគោកភ្លោកគឺជានិមិត្តសុខដុមរមណីជាមួយនឹងនិរន្តរភាពសុខដុមរមណីអីនេះ
គឺជាជនជាតិខ្មែរយើងមើលរឿងនេះទៀតហើយពុទ្ធគឺពុទ្ធសាសនាខ្មែរមិនអាចចោលពុទ្ធសាសនាបានទេដូច្នេះហើយបានជារដ្ឋធម្មនុញ្ញរបស់យើងក៏បានដាក់បាទបានចែងថាពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋអញ្ចឹងនៅពេលដែលអ្នកមិនដើរតាមពុទ្ធសាសនាគឺនឹងរលាយដូចជាអីរបបប៉ុលពតយើងឃើញហើយកាប់សម្លាប់បាទប្រសងហើយបំបាត់ចោលសាសនាទាំងអស់នោះបាទនឹងរលាយដូច្នេះអត្តន័យនៃព្រះអង្គក្លោកហើយយើងបានហើយមិញខ្ញុំបានលើកស្រះទឹកហើយយើងបដ្ឋានពពន់បដ្ឋានបានដំដំហើយពពន់នឹងដើមឈើយើងដំដើម្បីឲ្យជាមលោកផងហើយនឹងជួយបដ្ឋានផងមួយទៀតគឺទេសចរនិងកីឡាបច្ចុប្បន្ននេះនៅពេលដែលយើងបើកដំណើរការតំបន់នេះគឺមានប្រជាពលរដ្ឋបានចូលមកលេងបានចូលមកកំសាន្តហើយយើងបានផុលផុសនៅលេងកីឡាសិល្បៈនៅទីនេះនៅគូបលើកទី45ប្រជាជននៅតំបន់កោះថ្មថាជាលើកទី1ហើយដែលនៅតំបន់នេះមានការបាញ់បជ្រួចមានមនុស្សអ៊ូអរបែបនេះនេះហើយទៅតាមប្រសាសន៍របស់សម្ដេចតេជោដែលលើកឡើងថាការប្រែព្រំដែនឲ្យคลายទៅជាតំបន់ទីសាសាលារៀនកន្លែងមិត្តភាពកន្លែងអន្តរជាតិជាមួយសេដ្ឋកិច្ចនិងការអភិវឌ្ឍនោះបាទសម្ដេចតែងតែលើកឡើងមួយទៀតពាក់ព័ន្ធនឹងសេដ្ឋកិច្ចនិងទំនាក់ទំនងអន្តរជាតិសេដ្ឋកិច្ចគឺថ្ងៃក្រោយតំបន់នេះរាជរដ្ឋាភិបាលក៏ដូចជាខាងជំនាញអន្តរក្រសួងកំពុងតែពិភាក្សាជាមួយនឹងមិត្តវៀតណាមដើម្បីបើកច្រកព្រំដែនអន្តរជាតិនៅទីនេះបាទហើយយើងមានអាគារមិត្តភាពនេះគឺតំណាងឲ្យគ្រប់បាទមិនមែនថាវៀតណាមទេឡាវក៏បានថៃក៏បាននិងប្រទេសផ្សេងៗទៀតក៏បានមកជួបជុំគ្នានៅទីនេះក៏បានដែរបាទនេះគឺពាក់ព័ន្ធនឹងអត្តន័យខ្លឹមសារដែលយើងឃើញថាការដែលរៀបចំតំបន់នេះគឺឲ្យមានខ្លឹមសារអត្តន័យហើយជាពិសេសគឺចងចាំថាពិតជាមានការយកជីវិតធ្វើដើមទុនរបស់សម្ដេចតេជោទើបយើងឃើញដំណើរប្រទេសយើងរហូតទៅដល់មានសុខសន្តិភាពនេះនិងការឯកភាពជាតិខ្ញុំតែងតែលើកឡើងអំពីការចងចាំងាយចងចាំគឺចាំតែ20បូកនឹង2 22បូកនឹង7គឺ29ហើយ29នេះស្អី20ស្អី2អី7អីខ្ញុំសូមបកស្រាយបន្តិច20គឺ20មិថុនាដែលសម្ដេចបានសម្រេចចិត្តដកខ្លួនចេញពីពលពតដែលកាប់សម្លាប់ប្រជាជនដើម្បីរៀបចំកសាងចលនាតស៊ូមួយដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតដើម្បីសង្គ្រោះរំដោះប្រទេសជាតិនិងសង្គ្រោះជីវិតប្រជាជនកម្ពុជាថ្ងៃទី2គឺ2ធ្នូនៅពេលដែលសម្ដេចចូលទៅដល់វៀតណាមហើយបានបង្កចលនាតស៊ូដែលមានកងកម្លាំងប្រដាប់អាវុធសាមគ្គីសង្គ្រោះជាតិកម្ពុជាហើយមកចូលរួមជាមួយនឹងចលនាផ្សេងទៀតដែលដឹកនាំដល់ថ្នាក់ដឹកនាំរបស់យើងគឺចាប់ដើមបង្កើតបានរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាហើយរណសិរ្សកម្មគីសង្គ្រោះជាតិកម្ពុជានេះ
គឺបានធ្វើការវាយលុកចូលរាជធានីភ្នំពេញក៏ទទួលបានជ័យជំនះមហាជ័យជំនះ7មករា1979នោះហើយគឺថ្ងៃ20ថ្ងៃ2ថ្ងៃ7បូក29 29ស្អីគេ29គឺជាថ្ងៃដែលអនុវត្តជោគជ័យបញ្ចប់សង្គ្រាមនៅកម្ពុជាដោយនយោបាយឈ្នះឈ្នះគឺថ្ងៃទី29ខែធ្នូឆ្នាំ1998យើងដឹងហើយនៅពេលដែល1979នៅពេលដែលប្រទេសយើងរំដោះហើយមិនទាន់អស់ទេប៉ុលពតរហូតដល់មានការបោះឆ្នោតដែលរៀបចំដោយអន្តរនៅឆ្នាំ1993ដើម្បីរួបរวมគ្នាក៏ប៉ុន្តែនៅរោគសន្តិភាពមិនឃើញទេទើបតែសម្ដេចដាក់ចេញនៅនយោបាយឈ្នះឈ្នះទើបទទួលបានសុខសន្តិភាពពេញលេញនឹងមានការឯកភាពជាតិនឹងបាទអញ្ចឹងបានជាយើងប្រើពាក្យអរគុណសន្តិភាពអរគុណនយោបាយឈ្នះឈ្នះដឹងគុណស្ថាបនិកមគ្គុទ្ទេសក៍ឯកប្រតបត្តិកនយោបាយឈ្នះឈ្នះដែលនាំមកនៅសុខសន្តិភាពនិងការឯកភាពជាតិពេញលេញនោះអត្តន័យនេះគឺមានខ្លឹមសារបែបនេះហើយប្រទេសយើងគឺយើងនឹងរួបរวมគ្នាកសាងទៅដើរតាមសម្ដេចអតីតដែលជានាយករដ្ឋមន្ត្រីហើយបច្ចុប្បន្នគឺសម្ដេចអគ្គមហាសេនាបតីតេជោអគ្គមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកំពុងតែដឹកនាំប្រទេសនាំនាវារបស់យើងក្រោមម្លប់សន្តិភាពនិងអភិវឌ្ឍបន្តទៅទៀតបាទគឺការរៀបចំតំបន់នេះយើងខ្ញុំបានជម្រាបជូនហើយជាប្រវត្តិសាស្ត្រជាសេដ្ឋកិច្ចជាទេសចរជាកីឡាជាកន្លែងអប់រំផងជាការពារជាតិផងយើងឃើញហើយប្រទេសកម្ពុជាយើងនៅភាគឦសាននេះប្រជាជនដោយឯដំនេះឯដំស្នៃសៅសខាលោកតែងតែលើកឡើងថាប្រជាជនមករស់នៅតំបន់នេះដែលជាតំបន់ធំគឺមិនបាន1ភាគ4ផងបាទដូច្នេះហើយបានជាទស្សនវិស័យចក្ខុវិស័យរបស់ឯដំនេះឯដំស្នៃក៏ដូចជាប្រមុខរាជរដ្ឋាភិបាលក្រសួងការបរទេសប្រែតំបន់នេះឲ្យคล้ายទៅជាតំបន់សេដ្ឋកិច្ចនិងទេសចរតែដើម្បីធ្វើឲ្យតំបន់នេះសេដ្ឋកិច្ចបានធ្វើម៉េចទី1គឺមានការបើកច្រកព្រំដែនហើយសម្ដេចក៏បានមានប្រសាសន៍នៅខួបលើកទី45ហើយរៀបចំដីដើម្បីឲ្យអ្នកវិនិយោគទុនចូលរួមបាទហើយយើងរៀបចំតំបន់នេះមានអង្គភាពច្បាស់លាស់ដើម្បីទទួលភ្ញៀវគ្រប់ស្រទាប់កន្លងមកយើងទទួលប្រតិភូជាច្រើនដែលមកទស្សនកិច្ចនៅទីនេះទាំងជាតិទាំងអន្តរជាតិទាំងយុវជនទាំងនិស្សិតមានថែមទាំងគណៈប្រតិភូប្រសង់ផងដែរមកទស្សនកិច្ចនៅទីនេះដូច្នេះនោះហើយជាបទពិសោធន៍របស់យើងបន្តទៅមុខដើម្បីឲ្យនិរន្តរភាពគឺយើងត្រូវតែរៀបចំទិសដៅដោយឯកឧត្តមនាយឧត្តមសេនីយ៍ដែលរៀបចំចាប់ដើមសាងសង់សំណង់ហេដ្ឋារចនាសម្ព័ន្ធរណបដើម្បីទ្រទ្រង់តំបន់នេះគឺឲ្យមានមនុស្សមានកន្លែងស្នាក់នៅមានការហូបចុកនិងថែទាំបាទដូច្នេះយើងនឹងធ្វើនិរន្តរភាពនឹងមគ្គុទ្ទេសក៍ការទទួលភ្ញៀវនេះឲ្យបានល្អហើយការដែលរៀបចំពិភាក្សាគ្នាពាក់ព័ន្ធជាមួយនឹងការបើកច្រកព្រំដែនគឺប្រមុខរាជរដ្ឋាភិបាលនិងជំនាញកំពុងធ្វើហើយដូច្នេះនឹងពេលឆាប់ៗឬមួយពេលខាងមុខនេះគឺនឹងបានសម្រេចគឺយើងមិនទាន់
បញ្ជាក់ថាពេលវេលាណាច្បាស់លាស់ទេបាទ